ួស្តីបងប្អូនឡើយថ្ងៃនេះខ្ញុំមកបង្ហាញបងប្អូនទីកន្លែងគេលក់លក់បន្លែក៏ដូចជាត្រីងៀតហ្នឹងហើយនេះបន្លែបែបស្រស់ស្រស់ថ្មីថ្មីទៅយកមកដល់ហើយនឹងត្រីងៀតចានៅមុខលោកតាម្ចាស់ស្រុកនៅតាខ្មៅហ្នឹងហើយទី1ហើយដែលខ្ញុំបានមកជួបគាត់ធ្វើត្រីងៀតបែបមូលមូលផ្លែកពីគេតែម្ដងតាមវិធីសាស្ត្រក្នុងការរកទទួលទានចាគឺគាត់ចេះតែគាត់ចេះច្នៃប្រឌិតនៅអ្វីដែលគិតថាពេលដែលគាត់ធ្វើទៅមានគេទិញច្រើនអញ្ចឹងទៅគាត់ត្រូវគាត់ធ្វើពីវិធីសាស្ត្របែបហ្នឹងណាហើយខាងនេះវិញកំពុងតែហាន់ខ្នុរចាត្រីងៀតបែបស្រែស្រែខាងនោះលោកនំបញ្ចុះហ្នឹងហើយចាឃើញគេមកទិញមកដូរឲ្យច្រើនមែនតើណាគ្រឿងសមុទ្រហើយលោកតត្រីជូអែមទៀតហើយ
ៃនេះបន្លែចាបាក់លក់ចាក់គួយគ្រឿងលក់ចាក់គួយអញ្ចឹងទៅហ្នឹងហើយគ្រឿងបុកបុកគ្រឿងបុកចាចិនណាហើយពេលល្ងាចចឹងទៅគាត់លក់បែបហ្នឹងខ្លះយើងមកទិញកន្លែងគាត់អញ្ចឹងវាធូរថ្លៃជាងនៅផ្សារណាចាបុគា1គីឡូ 20,000 រៀលI'm going to go to the hospital.
លោកដាច់ទេបងរាល់ថ្ងៃមួយមួយបងណាហើយត្រីងៀតហ្នឹងធ្វើខ្លួនឯងឬក៏យ៉ាងណាបងបងធ្វើឲ្យណាចាចានេះគឺកន្លែងបោះលក់អូខាអ្នកបងប្អូនយើងដែលគាត់យកទៅធ្វើនៅតាមកៃហាងខាងអញ្ចឹងណាបងប្អូនកាន់តែទស្សនាកាន់តែច្រើនបងប្អូនបានជ្រាបព
្រប់ទីកន្លែងទាំងអស់ចាដែលយើងខ្ញុំបានបង្ហាញបងប្អូនតាមរយៈ Channel ពេជ្រសវណ្ណយើងខ្ញុំចាពេជ្រសវណ្ណ PS របស់យើងខ្ញុំចា